ខ្ញុំសង្កេតឃើញមកដល់ពេលនេះក្រៅពីអាមេរិកក្រៅពីសហគមន៍អឺរ៉ុបខ្ញុំឃើញប្រទេសជប៉ុនមួយដូចនៅស្ងាត់ស្ងៀមនៅឡើយណាហើយតែខ្ញុំរំពឹងថាបើសិនជាស្ថានភាពវានឹងមានភាពយ៉ាប់យ៉ឺនជាងនេះតិចអាចប្រទេសជប៉ុននឹងចូលមកធ្វើការសម្របសម្រួលនៅក្នុងរឿងនឹងក្នុងពេលណាមួយដែលខ្ញុំគិតថាមិនយូរប៉ុន្មានពីឥឡូវទៅប៉ុន្តែវាអាស្រ័យទៅលើថាតើរដ្ឋាភិបាលនឹងចង់ទឹកប្រទេសខ្មែរចុកជុំឬក៏ឡើងភ្នំទៅប៉ុណ្ណឹងទេបាទប្រហែលខ្ញុំជឿថានឹងអាចមានអន្តរាគមន៍ពីប្រទេសណាដូចជាប្រទេសជប៉ុនអីចឹងបាទយោបល់របស់លោកមាននីញវិភាគបញ្ហាសង្គមនិងនយោបាយយ៉ាងដូចនេះនាំឲ្យមានការឯកភាពពីលោកសាមអ៊ីនអ្នកនាំពាក្យគណបកប្រជាធិបតេយ្យមូលដ្ឋានជឿទៅជំនួយគាត់របៀបគាត់ធ្វើការរបស់គាត់គាត់ចូលចិត្តបាទខ្ញុំពីស្ងប់ជំនួយតែខុសផ្លៃពីសហរដ្ឋអាមេរិកគាត់ចូលចិត្តប្រើភាសាដែលតក់ស្ទៀតជាលក្ខណៈជំនាញកំហែងដែលវាមិនទៅជាសំស្របទៅនឹងរបៀបធ្វើការរបស់ពួកមេដឹកនាំនៅតំបន់អាស៊ីអាគ្នេយ៍នេះអញ្ចឹងយើងឃើញថារបៀបធ្វើការរបស់ជប៉ុនផ្សេងពីសហរដ្ឋអាមេរិកហើយជប៉ុនឆ្លាតថាដើរតួនាទីជួយសម្របសម្រួលបញ្ហាវិបត្តិស្រុកខ្មែរកន្លងមកដែរខ្ញុំនៅសង្ឃឹមច្រើនដែរពីតួនាទីរបស់ជប៉ុនក្នុងការដើរតួនាទីសម្របសម្រួលប៉ុន្តែរឿងដែលសំខាន់គឺរឿងថ្នាក់ដឹកនាំនយោបាយស្រុកខ្មែរយើងគឺថាតើគាត់គិតផលប្រយោជន៍ប្រជាជាតិបានសម្រាប់ណាគាត់គិតផលប្រយោជន៍មរតកវែងឆ្ងាយរបស់ភាពជាអ្នកដឹកនាំនយោបាយរបស់គាត់សម្រាប់ណាគោះជាងផលប្រយោជន៍ក្រុមផលប្រយោជន៍បាក់ទៀតផលប្រយោជន៍ស្ទាល់ខ្លួនរីឯលោកអ៊ូវីរៈជាអ្នកវិភាគនិងជាប្រធានអង្គការវេទិកាអនាគតកម្ពុជាមើលឃើញហួសពីជប៉ុនគឺអូស្ត្រាលីក៏មានទឹកមាត់ប្រៃដែរប៉ុន្តែប្រសិទ្ធភាពគឺជប៉ុនខ្លាំងជាងមានប្រទេសទីទៀតដែលអាចមានឥទ្ធិពលខ្ពស់ដែលតែចូលរួមជាមួយនឹងសហគមន៍អឺរ៉ុបហើយនឹងថារ៉ុនវិចគឺប្រទេសទីទីគឺប្រទេសអូស្ត្រាលីដែលថាមានមន្ត្រីមានទំនាក់ទំនងផលប្រយោជន៍មួយចំនួនជាមួយនឹងប្រទេសអូស្ត្រាលីគឺធ្វើដំណើរទៅអូស្ត្រាលីច្រើនហើយនឹងប្រទេសទីមួយគឺប្រទេសជប៉ុនដែលថាប្រទេសជប៉ុនក៏ជាប្រទេសមួយសំខាន់សម្រាប់ប្រទេសកម្ពុជាដែរសម្រាប់សេដ្ឋកិច្ចខ្មែរគឺជប៉ុនសម្រាប់ផលប្រយោជន៍ប្រទេសទីគឺជប៉ុនប៉ុន្តែសម្រាប់មន្ត្រីគឺអូស្ត្រាលីទោះជាយ៉ាងណាក៏ដោយលោកអ៊ូវីរៈមើលឃើញមិនចាំបាច់ប្រទេសជប៉ុនលូកមាត់តន់ឲ្យតែសហភាពអឺរ៉ុបអាកាទិញទំនិញពីកម្ពុជាមែននោះគឺកម្ពុជាប្រឈមនឹងការលំបាកណាស់ទៅហើយបើតែគម្រោងរបស់វិសាមែនគឺធំគឺនឹងប៉ះពាល់ហើយទោះបីមិនក្រោយគឺគ្រប់គ្រាន់ទោះបីតែអរ៉ុបបាត់វិសាឲ្យនឹងដាក់មកបញ្ជីខ្មៅមន្ត្រីជាច្រើនហ្នឹងក៏នឹងផលប៉ះពាល់ដែរព្រោះឲ្យមិនបាត់តែវិសានឹងទេគេដាក់ចូលក្នុងវិទ្យាស្មៅគេហៅថាជាបុគ្គលដែលគេដាក់ចូលពីតែនោះគឺគេរៀបរៀងមិនអោយក្រុមហ៊ុនសហរដ្ឋអាមេរិកបុគ្គលមានតំណែងហូសហរដ្ឋអាមេរិកគឺដូចជាជាមួយអ្នករស់នៅសហរដ្ឋអាមេរិកហ្នឹងគឺគេហាមមិនអោយតែមានតំណែងតំណងទៅទៀតមិនមែនតែហាមតែពីប្រទេសស្មៅទេគេហាមតែក្រុមហ៊ុនអាមេរិកមកមានតំណែងដងហើយនឹងជាតំណែងនឹងមានតំណែងដងទៅទៀតហើយបើថាអត់មានតំណែងដងវាអាចប៉ះពាល់ទាំងក្រុមហ៊ុនកម្ងកអាវជាច្រើននៅដូចជាកាត់ឬអីហ្នឹងគឺផលប៉ះពាល់ខ្ពស់មែនតើបើសិនជាមែនតួជាបែបនេះក្តីលោកហេងសួនអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈថាកង្វល់ទាំងនេះគ្រាន់តែជាសេចក្តីថ្លែងការណ៍បឋមតែប៉ុណ្ណោះតាមសេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបនេះគឺជាផ្អែកទៅលើព័ត៌មានដែលមិនទាន់បានទទួលជាក់លាក់ដូច្នេះខ្ញុំជឿជាក់ថានៅពេលដែលក្រសួងការបរទេសកម្ពុជាឬមួយក៏រដ្ឋាភិបាលកម្ពុជាប្រយោជន៍ទៅពីគីពាក់ព័ន្ធអំពីអង្គហេតុនិងនីតិវិធីផ្សេងៗខ្ញុំជឿថាដៃគូមិត្តភក្តិរបស់យើងគាត់នឹងយល់អំពីដំណើរការនៃលទ្ធិប្រជាធិបតេយ្យកម្ពុជាហើយនឹងការអនុវត្តច្បាប់នៅកម្ពុជានេះទី1ទី2មកដល់ពេលនេះយើងបានឃើញថាសហគមន៍អឺរ៉ុបក៏ដូចជាប្រទេសដែលជាអ្នកបញ្ជាទិញពីកម្ពុជាគឺមិនដែលបានលើកពីបញ្ហានយោបាយទៅនឹងលក្ខខណ្ឌការងារណាមួយនោះទេផ្ទុយទៅវិញគឺមានតែខិតខំសហការជាមួយនឹងខាងក្រសួងការងារកម្ពុជាជាមួយនឹងអង្គការអន្តរជាតិខាងការងារដើម្បីធ្វើម៉េចបន្តលើកកម្ពស់លក្ខខណ្ឌការងារហើយកម្ពុជាក៏ត្រូវបានដៃគូដែលជាអ្នកបញ្ជាទិញទទួលស្គាល់ថាជាប្រទេសមួយដែលអាចយកធ្វើជាគំរូសម្រាប់ប្រទេសដទៃផ្សេងទៀតទោះបីជាប្រទេសនោះមាននិន្នាការនយោបាយជាប្រទេសដែលមានសេដ្ឋកិច្ចទីផ្សារសេរីដឹកនាំដោយគណបក1គណបក2ឬក៏រាជានិយមអីក៏ដោយគឺថាគេចង់ឲ្យគំរូតាមប្រទេសកម្ពុជាទោះជាអ្នកនាំពាក្យក្រសួងការងារបានបង្ហាញជំនឿបែបនេះក៏ដោយតែសាស្ត្រាចារ្យផ្នែកសេដ្ឋកិច្ចលោកតេងដលុចបានបង្ហាញពីផលប៉ះពាល់បើសិនជាអឺរ៉ុបបិទទីផ្សារនាំចូលទំនិញមែននោះ
ប៉ះពាល់មួយគឺតម្លៃផលិតកម្មរបស់យើងវាត្រូវអាចបង់ពន្ធយើងមិនថាមួយនេះទេតែគ្រាន់តែយើងបាត់នៅលក្ខណៈពិសេសហ្នឹងយើងត្រូវបង់ពន្ធតាមស្របស្តង់ដារអន្តរជាតិប្រភេទអញ្ចឹងធ្វើឲ្យចំណេញរបស់យើងទៅនាំចេញទីផ្សារហ្នឹងវាថ្លៃប្រសិនបើចំណេញដែលយើងផលិតឲ្យនាំចេញលក់ទីផ្សារថ្លៃហើយគុណភាពរបស់យើងមិនអាចប្រកួតប្រជែងបានតែន័យថាសក្តានុពលទាំងអស់ហ្នឹងវាមិនអាចផ្សាយខ្លួនដោយខ្លួនឯងតែម្ដងជាថ្មីទៀតលោកមាននីរំលឹកឡើងវិញពីដំណោះស្រាយខ្មែរនិងខ្មែរដល់មន្ត្រីរំពឹងលើបរទេសសម្រាប់សាសនារបស់ខ្ញុំរដ្ឋាភិបាលគួរតែគិតពិចារណាអំពីការពឹងទៅលើខ្មែរគ្នាឯងពឹងលើខ្លួនឯងវិញល្អជាងបាទវិញប្រទេសជាតិខាងកាលណាគេមិនពេញចិត្តយើងថ្ងៃណាមួយគេគិតចេញទៅហើយដូចជប៉ុនយើងគិតថាជប៉ុនក៏នៅក្នុងប្លុករបស់សហគមន៍អឺរ៉ុបហើយនិងអាមេរិកដែរអញ្ចឹងជប៉ុនក៏ត្រូវទទួលរងនៅសម្ពាធពីអាមេរិកដែរបើសិនជប៉ុននៅតែបន្តឡោកលើអឿនជាមួយរដ្ឋាភិបាលកម្ពុជាបើសិនណាជាគេត្រូវដាក់ទណ្ឌកម្មបាទហើយទៅចិនក៏ចឹងដែរយើងពឹងទៅលើចិនមែនប៉ុន្តែបើសិនជាវិបត្តិសេដ្ឋកិច្ចរបស់វិនិយោគទុនចិននៅមាននៅស្រុកខ្មែរយើងមានដោយសារតែជាគំពាត់សេដ្ឋកិច្ចព្រោះចិនមិនមែនចិនមិនរស់ស៊ីតែជាមួយខ្មែរមិនមែនទឹកអីវ៉ាន់ទៅស្រុកចិនណាវាទឹកយកទៅលក់នៅអឺរ៉ុបឬដូចគ្នាតែបាទទៅអាមេរិកអីចឹងបាទអញ្ចឹងបើសិនជាប្រទេសទាំងអស់នោះគេមានការដាក់ទណ្ឌកម្មអីមកក្រមវិនិយោគទុនចិនហ្នឹងក៏គេមានបញ្ហាដែរគេមករកស៊ីស្រុកយើងគេសង្ឃឹមថាស្រុកយើងផ្ទះហ្នឹងវាគ្រួសារហ្នឹងបើប្រកបជាមានកម្រិតមានមារយាទល្អចេះនាំឲ្យរកស៊ីអុកលើហ្នឹងប៉ុន្តែបើសិនជាគ្រួសារនឹងឈ្លោះគ្នាខ្ញុំគិតថាពេលខ្លះអាចចិនហ្នឹងអាចគេខ្វះការអត់ធ្មត់បាត់បង់ការអត់ធ្មត់របស់គេដែរបើសិនជាខាតបង់របស់គេច្រើនហើយយើងដឹងថាមហាអំណាចមួយមួយសិតទៅរកចំណេញរៀងខ្លួនបាទលោកសុកអេសានអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាកោតសរសើរចំពោះទឹកចិត្តរបស់ប្រទេសជប៉ុនខ្ញុំក៏សង្កត់ឃើញថាក្នុងគណៈដែលបណ្ដាប្រទេសបានចំនួនតូចដែលស្ទងរៀងកាត់បន្ថយជំនួយអំពីបញ្ហាបោះឆ្នោតនៅកម្ពុជានេះក៏មានប្រទេសមួយចំនួនធំដែរដែលលោកគ្រប់គ្រងឲ្យមានជួយឧបត្ថម្ភជាថវិកាសម្រាប់ជំរុញដំណើរការបោះឆ្នោតនាឆ្នាំ2018នេះឲ្យទទួលបាននូវជោគជ័យបាទហើយទាំងទាំងនេះយើងយល់ថាជប៉ុនក៏លោកមានសម្ហរតរឹងមាំត្រឹមត្រូវដែរគឺគាត់នៅតែមានការសន្យាបន្តជំនួយតការកោជបដើម្បីដំណើរការបោះឆ្នោតនេះឲ្យប្រកបដោយប្រជាធិបតេយ្យសេរីនិងយុត្តិធម៌ត្រឹមត្រូវដែរបងបន្តពីក្រោយលោកសុកអេសានលោកអ៊ូវិរៈគ្រប់គ្រងថាការផ្អាកជំនួយអាមេរិកលើការបោះឆ្នោតពិតជាមិនប៉ះពាល់ដល់ដំណើរការបោះឆ្នោតនៅកម្ពុជាទេនិយាយត្រូវតាមពិតជំនួយសារព័ត៌មានមកជួយបកស្រាយមិនមែនផលប៉ះពាល់ទេអ្វីដែលខ្ញុំព្រួយបារម្ភនោះគឺតើវិស័យសេដ្ឋកិច្ចផ្សេងៗដែរតើកោជបមិនមានផលប៉ះពាល់ទេតែបើសិនជាការបោះឆ្នោតនេះមិនមានការទទួលស្គាល់ពីអង្គការជាតិហើយនឹងជាពិសេសជាមួយនឹងប្រជាពលរដ្ឋខ្មែរយើងជាពិសេសអ្នកនគរបាលរបស់ខាងអានឹងវាអាចមានអស្ចិរ្យនយោបាយហើយវាអាចមានផលប៉ះពាល់សេដ្ឋកិច្ចផ្សេងៗអានឹងដែលខ្ញុំព្រួយបារម្ភរឿងថាប្រកាសជំនួយតលនឹងមិនមានអីមិនងាយខំនំទេទៅពេលទូតាយបុតតែបើអានឹងគាត់ជាការបង្កការរបស់ប្រេងនេះគាត់និយាយការបង្កាសដើម្បីបង្ហាញពីប្រកាសបង្ហាញពីឆន្ទៈរបស់ខ្លួននៅក្នុងជំនួយរបស់ខ្លួននេះមិននិយាយធំដល់តើតើនឹងការរំលេចគណៈបកសង្គ្រោះជាតិប្រទេសចិនតាមរយៈអ្នកនាំពាក្យរបស់ខ្លួនកាលពីថ្ងៃសុក្របានប្រកាសគាំទ្ររដ្ឋាភិបាលកម្ពុជាចិនថានេះគឺជាការស្វែងរកផ្លូវអភិវឌ្ឍរបស់កម្ពុជាតាមរយៈរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមុនការបោះឆ្នោតនៅឆ្នាំក្រោយលោកសាមអ៊ីនមានយោបល់យ៉ាងណាដែរមកប្រទេសចិនអាចជួយមួយផ្នែកខាងហិរញ្ញវត្ថុហិរញ្ញវត្ថុដើម្បីទប់ទៅនឹងបញ្ហាខ្វះខាតវិការរបស់រដ្ឋាភិបាលប៉ុន្តែប្រទេសចិនមិនអាចជួយក្នុងការទិញទំនិញសម្ភារបំពាក់ពីប្រទេសកម្ពុជាទេព្រោះប្រទេសចិនគឺក៏ជាប្រទេសដែលត្រូវនាំចិញ្ចឹមទំនិញជាច្រើនមានទាំងរួមទាំងទំនិញសម្ភារបំពាក់នេះផងដែរដូច្នេះហើយកម្ពុជាមិនអាចជំនួសទីផ្សារនាំចិញ្ចឹមស្អាវនាំចិញ្ចឹមសម្ភារបំពាក់នេះគឺជំនួសទីផ្សារសហរដ្ឋអាមេរិកនិងទីផ្សារសហគមន៍អឺរ៉ុបដោយនាំទៅទីផ្សារចិនវិញបានទេដូច្នេះរឿងនេះគឺមិនអាចជំនួសបានទេប៉ុន្តែប្រទេសចិនគឺអាចនឹងជួយផ្ដល់ហិរញ្ញវត្ថុពេញពេញដើម្បីជួយស្រោចស្រង់រដ្ឋាភិបាលក្នុងករណីដែលចំណូលចេញពីប្រាក់ពន្ធនឹងជាក់ចុកមកពេលដែលរោងចក្រចាប់ទៅបានព្រៀងខ្ញុំគិតថាប្រទេសចិនមិនអាចដោះស្រាយរឿងទីផ្សារទីផ្ទះមិនអាចដោះស្រាយរឿងប្រជាពលរដ្ឋជាពិសេសកម្មករដែលអត់ការងារធ្វើនេះបានទេហើយសម្ពាធនៃប្រជាពលរដ្ឋដែលអត់ការងារធ្វើនេះមានសម្ពាធយ៉ាងខ្លាំងទៅដល់ផ្នែកសង្គមដែលរដ្ឋាភិបាលត្រូវនឹងប្រឈមនឹងបញ្ហានេះហើយប្រហែលជាប្រទេសចិនមិនអាចជួយរឿងនេះបានច្រើនទេចុះលោកតេងដលុចបាទអាហ្នឹងវាជាចរន្តនៃនយោបាយជាតិនិងនយោបាយអន្តរជាតិប៉ះសិនបើយើងឆ្លើយត
បដោយប្រជាធិបតេយ្យនយោបាយដែលអន្តរជាតិទទួលយកបានអានឹងវាត្រូវតែមានការចរចារវាងកម្ពុជានិងអន្តរជាតិឡើងវិញអំពីស្ថានភាពនោះមួយវិញទៀតដើម្បីដោះស្រាយស្ថានភាពនេះកម្ពុជាត្រូវពង្រឹងខ្លួនឯងធ្វើកំណែទម្រង់ដ៏ជាក់លាក់ធានាមានដំណោះស្រាយគណនេយ្យភាពពង្រឹងការគ្រប់ស្ថានភាពគុតជ័យរបស់រដ្ឋបាទប្រសិនបើយើងខ្វះការយកចិត្តដាក់ក្នុងការគ្រប់គ្រងជែងក្នុងការបង្កើនផលិតភាពរបស់រដ្ឋទេយើងនឹងប្រឈមហានិភ័យនៃគេហៅថាទំនិញដែលយើងផលិតវាតម្លៃខ្ពស់មិនអាចទៅគ្រប់គ្រងបានទាំងទៅក្រុមហ៊ុនទៅផ្សាយផងដល់ខ្លួនឯងបាទលោកហេងសួរជាទូទៅការធ្វើពាណិជ្ជកម្មការកែសម្រួលរចនាសម្ព័ន្ធសេដ្ឋកិច្ចវាផ្អែកទៅលើកលតិសាសនីមួយនីមួយស្ពេចបត្តិកម្ពុជាផ្អែកទៅលើវិញ្ញាណភ័ណ្ឌក៏ប៉ុន្តែកម្ពុជាក៏មានគោលនយោបាយសេដ្ឋកិច្ចរបស់ខ្លួនដែលអាចនឹងងាកចេញបដាបដាពីវិស័យកាត់ដេរនេះហើយទន្ទឹមនឹងនេះបើសិនជាយើងពិនិត្យទៅលើតួលេខចុងក្រោយនៃការប្រើប្រាស់កម្លាំងពលកម្មនៅក្នុងសេដ្ឋកិច្ចរបស់យើងនេះឥឡូវនេះគឺវិស័យសេវាកម្មបានដើរតួលេខ1នៅក្នុងការស្រូបយកកម្លាំងពលកម្មនៅកម្ពុជាយើងការកើនឡើងនៃវិស័យសេវាកម្មជាពិសេសខាងផ្នែកទេសចរណ៍និងបដិសណ្ឋារកិច្ចផ្សេងទៀតក៏ដូចជាការកើនឡើងនៃទូនីតិវិស័យកសិកម្មកសិឧស្សាហកម្មនិងការកែច្នៃនៅផលិតផលកសិកម្មនេះគឺជាបន្តិចម្ដងបន្តិចម្ដងគឺអាចធ្វើឲ្យកម្ពុជាយើងនឹងឈានទៅប្រទេសមួយដែលមានគេហៅថាប្រភពនៃចំណូលនេះច្រើនជាងហើយដូចខ្ញុំបានបញ្ជាក់ពីដើមទីគឺថាមកដល់ពេលនេះគឺយើងមិនទាន់បានទទួលនៅការសម្រេចចិត្តណាមួយពីអ្នកបញ្ជាទិញដែលធ្វើដៃគូពាណិជ្ជកម្មជាមួយកម្ពុជាសម្ដែងការក្តីបារម្ភអំពីការកាត់បន្ថយការបញ្ជាទិញនៅកម្ពុជានោះទេលោកសុកអេសានប្រឈមនឹងស្ថានភាពនយោបាយបែបនេះថាតើជំហររបស់រដ្ឋាភិបាលស្ថិតនៅក្នុងរូបភាពបែបណាដែរបើខ្ញុំយល់ថាគ្មានជំរឿនអ្វីក្រៅពីយើងបន្តនីតិវិធីផ្លូវច្បាប់របស់យើងចំពោះក្រុមជនដែលប្រព្រឹត្តល្មើសច្បាប់ដោយខ្លួនឯងហើយថាប៉ះពាល់ដល់សន្តិភាពស្ថិរភាពនយោបាយរបស់ប្រទេសជាតិក៏ដូចជាប៉ះពាល់ដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាដែលជាស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលតម្រូវឲ្យយើងដើរតាមគន្លងនៃលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនឹងឯងបាទហើយវាជាចម្លែកចិត្តណាស់ដែលសហរដ្ឋអាមេរិកដែលជាសហគមន៍អឺរ៉ុបក្តីដែលជាហត្ថលេខីនៃកិច្ចព្រមព្រៀងប៉ារីសនេះបែរទៅគម្រាមកំហែងឲ្យរដ្ឋាភិបាលកម្ពុជាបោះបង់ចោលនៅដំណើរការចាត់វិធានការផ្លូវច្បាប់ចំពោះជនប្រព្រឹត្តល្មើសច្បាប់ក៏ដូចជាគណៈប្រព្រឹត្តល្មើសច្បាប់នេះ